អ្នកម្ដាយដោយបងដោយប្អូនអានេះយើងភ័យអាកន្លែងហ្នឹងឯងញាតិញោមណាហើយញោមភ័យទេអាត្មាភ័យតែបើអត់ភ័យឈឺមិនចាំទៅពេទ្យភ័យភ័យគេហៅថាភ័យនៅក្នុងមរណៈទុក្ខហ្នឹងសេចក្តីសង្វេគសេចក្តីតក់ស្លុតភ័យនឹងអាយុជីវិតនឹងខ្លាចអស់ទៅឃើញភ័យអញ្ចឹងខំរក្សាសិលខំធ្វើបុណ្យខំធ្វើទានខំសន្សំនៅសេចក្តីល្អឃើញអញ្ចឹងឃើញភ័យក្នុងជីវិតអញ្ចឹងតិចទៅឈឺក្បាលទៅតិចទៅឈឺជើងតិចទៅវិលមុខតិចទៅពវៀនតិចទៅវាលើសខ្លាញ់នេះអាត្មាជាដើមហ្នឹងទាំងអស់គ្នាអញ្ចឹងភ័យអញ្ចឹងបានបួសហើយឃើញអញ្ចឹងញាតិញោមឲ្យយើង